លោកសៃមបារានិងក្រុមការងារទូទាស់អនឡាញធីនអមបានយកអំណោយពីសប្រជាជនជាចំណីសត្វឲ្យដល់សត្វដែលកំពុងរស់នៅក្នុងតំបន់ភ្នំតាម៉ៅបន្ទាប់ពីទទួលបានដំណឹងពីសម្ដេចតេជោហ៊ុនសែនត្រូវបានលុបចោលគម្រោង ថ្ងៃទី7ខែសីហាឆ្នាំ2022លោកសែនបរានិងក្រុមការងារទូទាស់អនឡាញធីនអឹមបានយកអំណោយពីសប្រជាជនជាចំណីសត្វដែលកំពុងរស់នៅក្នុងតំបន់ភ្នំតាម៉ៅបន្ទាប់ពីបានឃើញដំណឹងពីសម្ដេចតេជោហ៊ុនសែនបានបង្ហោះសារតាម Facebook លកសត្វភ្នំតាម៉ៅមិនមានប៉ះពាល់ក៏ដោយក្នុងនាមជាអ្នកទទួលខុសត្រូវពោះបំផុតនៃរដ្ឋាភិបាលខ្ញុំសូមចេញបញ្ជាមួយលុបចោលទាំងអស់នៅរាល់ការអនុញ្ញាតឲ្យធ្វើការដោះដូរនិងអភិវឌ្ឍពីរដ្ឋាភិបាលទុកដីនិងព្រៃនៅជុំវិញសួនសត្វភ្នំតាម៉ៅជាដីដែលត្រូវការពារនិងអភិរក្សដោយក្រសួងកសិកម្ម3ក្រុមហ៊ុនដែលបានឈូសឆាយត្រូវបញ្ឈប់សកម្មភាពនិងត្រូវដាំដើមឈើឡើងវិញលើដីដែលបាន ឆៃសូមអគុណចំពោះបងប្អូនជនរួមជាតិដែលបានចូលរួមផ្ដល់យោបល់ប្រកបដោយស្ថាបនាក្នុងនោះដែរលោកសៃមរានិងក្រុមការងារសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះបងប្អូនប្រិយមិត្តធីនអឹមដែលជាកិច្ចការតែងតែជួយចូលរួមចំណែកនិងសង្គមនិងថែរក្សាធនធានធម្មជាតិដ៏ល្អឯទូទាំងប្រទេសកម្ពុជាយើងរួមគ្នាថែរក្សាព្រៃឈើយើងរួមគ្នាដើម្បីបរិស្ថានសូមបញ្ជាក់ថា បើយោងតាមខិត្តប័ណ្ណរបស់រដ្ឋបាលព្រៃឈើបានសរសេរថាទស្សនាអូសៀនសួនសត្វនិងមណ្ឌលសង្គ្រោះសត្វព្រៃភ្នំតាម៉ៅទស្សនាសត្វព្រៃជាង១០២ប្រភេទក្នុងនោះមានដូចជាប្រភេទសត្វជិតផុតពូជងាយរងគ្រោះនិងកំពុងទទួលរងគ្រោះថនិកសត្វល្មូននិងសត្វស្លាបអរលោកស្រីដានីយ៉ាកញ្ញាក្រុមការងារទូទៅអនឡាញធានអឹមបានមក អង្គការក៏ដូចជាមកកំសាន្តនៅឯភ្នំតាម៉ៅនេះឃើញថានៅថ្ងៃអាទិត្យនេះមានប្រជាពលរដ្ឋជាច្រើនសំបីតែអ្នកដែលមានយាមកាមឆែកសបុតឲ្យសបុតទៅប្រជាពលរដ្ឋដែលចូលទស្សនានៅសួនសត្វនេះគឺគាត់ក៏បានប្រាប់ថាគួរឲ្យភ័យបារមែនតើមិននឹកស្មានថាមានប្រជាពលរដ្ឋគ្រប់គ្រងឬក៏ចូលលេងកំសាន្តនៅថ្ងៃនេះច្រើនក៏មែនតើ The Grand View School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនត្រីវិយូសាលារៀនត្រីវិយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនត្រីវិយូមានបញ្ចុះតម្លៃ10%ទៅដល់30%ពាក់សិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្ម
0784338439ឬក៏ខ្សែទៀតដែលមានលេខទូរស័ព្ទ0784383439សូមអរគុណ